ឡើងដាក់ចំវិញអត់ប្រាំថ្ងៃទៅជួបទៅមិនអត់ថ្ងៃទៅមិនថ្ងៃមិនដាក់តែចូលគេខាងវិឈិនជើងនិយមអានញ៉ាំអត់ចតាលេណោវាទៅចូលទៀតអានមិនចូលឡើយយ៉ាំស៊ីដាក់ចាំតឲ្យចាំតឲ្យតែប្រុសតែនេះដែរព្រះឯងឯងហើយបើឡើយទៅបានហើយលោកគ្រូចេញមកចេញមកណាយនេះដែរ
វានៅតាមយូរទៅចាញ់វាទៅចាញ់ហ្នឹងអូបាត់អស់នេះទៅឡើងធំមិញអាធំមិញនោះបាត់អូចមិនអីហើយនេះនេះឈប់ហើយនេះនេះអានោះទៅទំឡាតែនេះដល់ចាញ់មកណាទេនោះនោះអីឡងតែនេះឯងមើលឡើងខ្លះមកតែនេះនេះណាណាមែនទេឆ្នាក់គេដល់លោកគ្រូអបនអបនហេវិនតែមើលមិនណាចូលទេមិនណាចូលទេអីគេឡងឡងឡងគេបាត់ប្រឡោះហើយនៅជន់បាត់អត់ទុខខែទៅទៅទៅឡងទៅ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 មកនេះបាត់ទ្វារតែទ្វារក៏បានចាក់សោឯងអាបាត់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 អាបាត់អាខ្វាក់អាខ្វាក់អូស្រអាក់អាបាត់នេះហៅអើងវាមិនលឺអេមកតោភាកតោភាកតោភាកឃើញអើលីដែរអើកុំមកកលោសំភាកទៅហើយលីដែរលីដែរជុំណាមានកាភីលំខាត់នោះខាត់ដៃយកនេះខាត់ឈូខាត់ដៃយកថោរហ្នឹងឯងថោរថោរខាត់ដៃយក
ចុះចុះទៅបាត់ហើយនេះស្មិតវាវានេះឯងហើយវាទៅទៀតនេះសំភារចុះរីសាយនេះឯងនេះណាមួយនេះដែរសំភារបើសិនចោលសំភារសំភារនេះចូលអស់ទៀតរីចាំមើលសិនទៅចូលឡាអូចូលណអូចូលទៀតបាត់បាត់ទៀតមើលមើលសំភារចេញមកកាត់សំភារកាត់មកអីអត់ដាក់ទេហើយបាត់ណោយបាត់ណោយមកទ្វាយមកទ្វាយអាចាប់ទៀតជំនាញឯណោមនេះឯងទៅបាត់ហើយដាក់បាត់ចូលដល់មកត្រូវចាំញ៉ោហើយបងតែយើងចោះហើយណាយើងមកតែមកមានអាចូលទៀតអត់ទៅមកមកទេបូរទៅកោះណាមកមកអត់អាយអាយមានតែវាមួយឯងលោកប្រុសគ្រឹកថាចឹងហាសាភីសាភីរកសក់សាភីអើយលោកគ្រូថាអីគេលោកគ្រូលោកគ្រីថាចឹងថាលោកគ្រូអីចោតខុសមនុស្សដឹងក្រឹងនិយាយអឺគ្រីថាថាមើលឃើញលោកគ្រូចោតមើលរកសក់សៃតើបានណាគឺថាមានតាភីលោកគ្រូគាត់ណាហ្នឹងហើយចឹងហើយចឹងហើយសាភីពីសាភីដាក់ឡានអីដល់មួយហ្នឹងចែចង់និយាយថាចែទៅបីចង់មិនចង់ក៏ត្រូវតែយើងក៏យើងក៏ចុះទៅហាត់កីឡាគេទេសាភីចឹងហើយបាទអីបាត់តែយើងឲ្យដឹងដឹងតែយើងឲ្យគេបាត់ទូរស័ព្ទយូរហើយទៅចូលយូរទៅវិញទៅទៅវិញទៅទៅវិញទៅចាក់ទៅដល់លើថ្នាក់ដឹងដំណឹងហើយមិនឲ្យចុះហាត់កីឡាគេចាំហើយចូលមកចុះតែអាមួយនេះចូលចូលនេះឆោនៅអេបនេះឡើងយូរហើយចេះឡើងមួយថ្ងៃគិតចូលតែតែចេះចូលហើយឆោគាត់ឆ្នៃនៅក្រុមសាភីអញ្ចឹងជិតគ្នាអរេអត់ទេគួយឆ្នៃនៅក្រុមជួមួយគ្នាជួជួជួតាមួយនេះគួយមកនេះគួយមកអាពីស្រីមិនជួតាមួយអានីចាចេញនេះចេញនេះបាទបាទចូលអត់ចេញអត់ចេញមកវិញយូរអ្ហានីចាបាទទៅតែលោកគ្រូពេលខ្ញុំខែកមកក្នុងសំបងពេលខ្ញុំខែកមកក្នុងសំបងសុភីមានទូសាប់សុភីហើយអត់មានទូសាប់ដាក់គេទៀតទេយកបបហែដាក់គេទៅមើលបហែដាក់ចកេះខោគេដាក់គេគុំតែដល់អត់ទេអ្នកគ្រូបាត់ដាក់ចកេះទៅស្ដៅយកឲ្យបងខ្ញុំខែកនេះឲ្យវិញចេញដល់ចេញដល់ចេញដល់នៅលើទូសាប់នេះឡើងគឺបងគាត់មក47មក47សុភីចេញឯងគ្រូសុភីនឹងគូថាណាចេញនេះអត់ថតគាត់មិនទីហើយគេលើកលោកអត់មានទីតែគេអត់ទៀតតែនេះគេអត់មានទីអត់យកសិនហើយលោកគ្រូយកទៅឲ្យចតទៀតខ្ញុំសុំថាលោកគ្រូយកពីលើកអត់មាននេះមើលលោកគ្រូលោកគ្រូថតយកសិនទៅឲ្យចថតទៅមកប៉ះទៀតអត់ថាចាំតែវាពេញមកគេលោកគេចាតើអ្នកចូលទេចឹងចូលហើយហ្នឹងតាមម្នាក់ណាស់ដល់ម្នាក់សតិអាចចេញមកអើអឺចេញចេញអត់ទេបងណាវាមកឈឿនតិចឯងបោកមើលកំឡៅទៅបាទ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 លោកបានកាមេរ៉ាទៅបងហើយទៅមកទីវិញអូឡើងឡើងហើយអត់មើលខ្លាចទីឃើញអត់មើលខ្លាចទីឃើញមិននឹងឈោពីអីមើលទីស្រិតថាមានអ្នកគេចូលមកទៀតមិននឹងធានធានគ្នាឲ្យអ
ើកមើលទៀតអើកមើលទៀតអើកហើយអើកហើយឡៃមិញដាក់ត្រង់ទៅត្រង់ដាក់មិញដាក់កប់ឡងចង្កេះគេខ្ញុំខ្ញុំថាប្រហែលឆោលទៅណាឡើងយំឆោលយំចូលមកចូលមកចូលមកវិញខ្ញុំឯងចាំមកទៀតទៅចូលតែឡកំចារដៃកប់គេកប់ឡើងខ្លាំងមកមើលណាចូលទៀតមិនអាចណានោះទៅជាមុនគេហើយបំផាត់ជាមុនគេសួរវាដល់ទៀតនោះសោះមិញខាងនេះប្រុសតាតែតែវាមានកាត់ទៅយ៉ាងតែគេទៅគេត្រូវចូលទៅយកពូមកទៅចូលលឿនណាចូលលឿនហេទៅវត្តតទៅប្រាប់វាហេទៅខនវត្តទៅប្រាប់វា